មិនមានអ្វីមួយមានតម្លៃនោះទេលុះត្រាតែយើងជាអ្នកឲ្យតម្លៃក្នុងដំណើរជីវិតរបស់យើងក៏ដូចគ្នាមិនមាននរណាម្នាក់ឲ្យតម្លៃយើងនោះទេលុះត្រាតែយើងចាប់ផ្ដើមឲ្យតម្លៃខ្លួនឯងទៅមុនតម្លៃរបស់យើងគឺជាពន្លឺតម្លៃរបស់យើងគឺជាអត្តពលដែលជះឲ្យអ្នកដតីជំនាញខ្លួនយើងមើលមកយើងកាន់មកកាន់យើងជាពីររូបភាពទី1គេស្រឡាញ់ចូលចិត្តយើងទី2គេមិនចូលចិត្តយើងកន្លែងនេះហើយដែលមនុស្សជាទូទៅចង់បានការគោរពចង់បានការឲ្យតម្លៃពីអ្នកដតីប៉ុន្តែងាកមកកាន់បុគ្គលខ្លះសូម្បីតែខ្លួនឯងមិនដឹងថាខ្លួនឯងមានតម្លៃនៅកន្លែងណាផងធ្វើម៉េចបានអ្នកដតីឲ្យតម្លៃមកកាន់យើងហើយនេះការចូលរួមរបស់ខ្ញុំនៅថ្ងៃនេះគឺខ្ញុំចង់ចែករំលែកនឹងការលើកទឹកចិត្តទៅកាន់បងប្អូនទាំងគ្នាជាពិសេសបងប្អូនដែលចង់បានគុណតម្លៃនៅក្នុងជីវិតបងប្អូនត្រូវដឹងថាมันមានអ្វីមួយដែលមានតម្លៃនោះទេលុះត្រាតែយើងជាអ្នកដាក់តម្លៃឲ្យมันថាជាមនុស្សมันថាជាវត្ថុมันថាជាសម្ភារៈអ្វីនោះទេបងប្អូនសង្កេតឃើញទេថាមានវត្ថុខ្លះឬក៏ទំនិញខ្លះសម្ភារៈខ្លះមានតម្លៃថ្លៃមានតម្លៃថោកឬក៏អត់តម្លៃតែម្ដងហើយងាកមកទំនិញខ្លះវិញគឺមានតម្លៃថ្លៃកប់ពពកប៉ុន្តែមនុស្សជាទូទៅបើសិនជាគេឲ្យបងប្អូនជ្រើសរើសទំនិញដែលថ្លៃនិងទំនិញដែលមិនថ្លៃជឿណាស់ 100% បងប្អូនប្រកាសជាជ្រើសរើសទំនិញដែលមានតម្លៃថ្លៃហេតុអ្វីបានជាបងប្អូនជ្រើសរើសទំនិញដែលមានតម្លៃថ្លៃគឺបងប្អូនពិតជាគិតថាទំនិញដែលមានតម្លៃថ្លៃគឺជាទំនិញដែលគេឲ្យតម្លៃពេលដែលបងប្អូនបានប្រើប្រាស់ទៅបងប្អូនមានអត្តមភាពជាមួយនឹងទំនិញទាំងអស់នោះងាកមកកាន់ដំណើរជីវិតរបស់យើងវិញប្រសិនជាបងប្អូនចង់ឲ្យនរណាម្នាក់ឲ្យតម្លៃមកកាន់បងប្អូនបងប្អូនដាក់តម្លៃគេឲ្យទៅតើបងប្អូនចង់ឲ្យគេដាក់តម្លៃមកបងប្អូនតម្លៃប្រហែលណាទៀតកណ្ដាលខ្ពស់ឬក៏គេមិនឲ្យតម្លៃតែម្ដងនៅកន្លែងនេះគឺយើងមិនទៅដើរសុំគេនោះទេយើងមិនទៅដើរបង្ហាញប្រាប់គេថាខ្ញុំមានតម្លៃប្រហែលនេះបងប្អូនពូមីមីងសុំឲ្យតម្លៃខ្ញុំផងវាដូចតែយើងដើរតួជាអ្នកទៅដើរសុំគេតម្លៃរបស់បុគ្គលម្នាក់ម្នាក់ផ្ដើមចេញពីការឲ្យតម្លៃខ្លួនឯងហើយការតម្លៃខ្លួនឯងនេះគឺការដែលចូលចិត្តស្រឡាញ់ខ្លួនឯងការពេញចិត្តអ្វីដែលខ្លួនឯងកំពុងតែមានហើយធម្មពលដែលបងប្អូនឲ្យតម្លៃមកខ្លួនឯងនេះគឺជំរុញឲ្យបងប្អូនធ្វើកិច្ចការមួយដ៏ឃ្លាវខ្លាហើយដល់ពេលដែលកិច្ចការនោះដែលឃ្លាវខ្លាមិនថាបងប្អូនជាអ្នកធ្វើការងារទោះបីជាអ្នកបងប្អូនជាអ្នកធ្វើការងារក៏បងប្អូនធ្វើបានការងារនោះល្អឥតខ្ចោះទទួលបានការគោរពទទួលបានការកោតសរសើរពីថ្នាក់ដឹកនាំរបស់បងប្អូនដែរបើទោះបីជាបងប្អូនជាអ្នករស់ស៊ីឬក៏អ្នកធ្វើអាជីវកម្មអ្នកវិនិយោគក៏ដោយពេលដែលបងប្អូនចាប់ផ្ដើមមានធម្មពលនៅក្នុងខ្លួនដែលផ្ដើមចេញពីការឲ្យតម្លៃខ្លួនឯងក្នុងដំណើរជីវិតបងប្អូននឹងធ្វើបានកិច្ចការល្អប្រសើរពេលនោះអ្នកដតីនៅជំនាញខ្លួនយើងគេនឹងជាអ្នកដាក់បន្ទុកមកឲ្យយើងជាមួយនឹងទី1ផ្ដើមចេញពីការដែលយើងមានតម្លៃនៅក្នុងខ្លួនឯងទី2យើងទទួលបាននៅលទ្ធផលនៃកិច្ចការអ្វីមួយដែលវាជាទ្រព្យសម្បត្តិដែលវាជាកិត្តិយសដែលវាជាមុខមាត់ដែលធ្វើឲ្យអ្នកដតីគេឲ្យតម្លៃមកកាន់យើងហើយនេះអ្វីដែលជាគន្លឹះក្នុងការដែលធ្វើឲ្យខ្លួនឯងមានតម្លៃវាមិនផ្ដើមចេញពីកត្តាខាងក្រៅមកមុននោះទេអ្នកជាទូទៅតែងតែយល់ខុសថាការមានតម្លៃនៅក្នុងខ្លួនផ្ដើមចេញពីកត្តាខាងក្រៅមកមុនកត្តាខាងក្រៅមកមុនគាត់ច្រើនតែស្វែងយល់ថាគាត់ត្រូវតែមានសម្ភារៈល្អៗគាត់ត្រូវតែមានលុយដែលទៅទិញសម្ភារៈថ្លៃៗហើយយកមកពាក់យកមកប្រើប្រាស់ហើយគេចាប់បានឲ្យតម្លៃនៅកន្លែងនេះអ្វីដែលបងប្អូនត្រូវតែធ្វើគឺការឲ្យតម្លៃខ្លួនឯងហើយបានលទ្ធផលពីខាងពីក្នុងខ្លួនទទួលបាននៅអ្វីដែលជាផ្លែផ្កានៅក្នុងដំណើរជីវិតរបស់បងប្អូនពេលនោះបងប្អូនមានទាំងកិត្តិយសបងប្អូនមានទាំងលុយកាក់បងប្អូនមានទាំងការគោរពកោតសរសើរស្រឡាញ់សពបែបចាវាមិនមែនត្រឹមតែជាការបងប្អូនទាញយកកត្តាខាងក្រៅមកមុននោះទេ
មនុស្សជាទូទៅឲ្យតម្លៃទៅតាមព្រឹត្តិការណ៍ខាងក្រៅចូលបងប្អូនកុំធ្វើខ្លួនជាមនុស្សដែលទាញតម្លៃទៅតាមព្រឹត្តិការណ៍ខាងក្រៅព្រឹត្តិការណ៍ខាងក្រៅដែលបងប្អូនគិតគឺវាផ្ដល់ផលអវិជ្ជមានមកកាន់បងប្អូនរហូតដល់ដំណើរជីវិតរបស់បងប្អូនខ្លះបងប្អូនឃើញគេមានរបស់ល្អបងប្អូនទៅជាពាក់បំណុលគេដើម្បីយកសម្ភារៈនោះមកបំពាក់មកខ្លួនឯងដូចគ្នាដើម្បីឲ្យគេមើលមកថាខ្លួនឯងមានតម្លៃខ្លួនឯងលយខ្លួនឯងមើលទៅអស្ចារ្យប៉ុន្តែធាតុពិតនៅខាងក្នុងតម្លៃរបស់យើងវាមិនមានតតែសោះហើយនេះចូលបងប្អូនផ្ដើមចេញពីការតម្លៃខ្លួនឯងការតម្លៃខ្លួនឯងគឺសំខាន់ណាស់សំបីតែសាច់ឈាមរបស់យើងពណ៌សម្បុរអ្វីសពតែយ៉ាងបងប្អូនលុបអារណាងចោលទាំងអស់មិនថាខ្ញុំកើតមកក្នុងគ្រួសារក្រីក្រខ្ញុំមានសម្បុរខ្មៅខ្ញុំទាបខ្ញុំមិនមានសក់ក្បាលខ្ញុំមានសភាពបែបនេះមានសភាពបែបនោះកត្តាទាំងអស់នេះវាធ្វើឲ្យបងប្អូនមិនឲ្យតម្លៃមកខ្លួនឯងហើយបងប្អូននឹងទេអ្វីដែលមិនឲ្យតម្លៃមកខ្លួនឯងនេះហើយដែលធ្វើឲ្យបងប្អូនមិនអាចចងចាំនៅរឿងរ៉ាវខាងក្រៅដែលល្អៗជាច្រើនហើយធ្វើឲ្យអ្នកដទៃគេចាប់ផ្ដើមឲ្យតម្លៃមកកាន់យើងដូចគ្នាហើយមួយទៀតខ្ញុំសូមលើកឡើងនៅចំណុចខ្លះនៅពេលដែលបងប្អូនចាប់ផ្ដើមដឹងនៅទេពកសលបងប្អូនដឹងនៅចំណងចំណុចចិត្តរបស់បងប្អូនបងប្អូនចាប់ផ្ដើមដាក់តម្លៃឲ្យមកខ្លួនឯងពេលនោះពីការដែលចាប់ផ្ដើមជំហានដំបូងពី0ឡើងទៅលើឬក៏បងប្អូនជាយាមធ្វើអ្វីមួយដើម្បីភាពជោគជ័យនៅក្នុងដំណើរជីវិតរបស់បងប្អូនប្រកបណាស់វាប្រកបជំនាញអ្នកមរិរះបងប្អូនជាមិនខានគេនឹងអាចមកទាញបងប្អូនតម្លាក់ចង់វិញក្នុងរូបភាពវិជ្ជមានរូបភាពស្របឬរូបភាពមិនស្របឬក៏គេនឹងមានគំនិតប្រឆាំងនឹងបងប្អូនដែលធ្វើឲ្យបងប្អូនមានការបាក់ទឹកចិត្តហើយបងប្អូនមិនបានឲ្យតម្លៃខ្លួនឯងម្ដងទៀតប្រៀបបាននឹងបងប្អូនគិតបានតែមួយឆាវតាំងចិត្តបានតែមួយផ្លែថាខ្ញុំនឹងចាប់ដើមចេះខ្ញុំចាប់ដើមចោះការឲ្យតម្លៃមកខ្លួនឯងសូមបងប្អូនតាំងចិត្តឲ្យមុតមម 100% ពេញចិត្តជាមួយនឹងរូបរាងកាយរបស់យើងពេញចិត្តនឹងកម្លាំងរបស់យើងពេញចិត្តនឹងទេពកោសល្យរបស់យើងហើយបង្ហាញឲ្យវាទៅខាងក្រៅឲ្យលះ 100% ហើយដាក់វានៅក្នុងគោលដៅមួយដែលច្បាស់លាស់ទៅប្រកបរឿងឧបសគ្ទាំងអាម៉ាម៉ានដែលព្យាយាមរារាំងបងប្អូនកុំគិតវាជារណាំហើយបងប្អូនកុំខ្វល់ចូលធ្វើកិច្ចការដែលនៅក្នុងគោលដៅរបស់បងប្អូនដែលផ្ដើមចេញពីដែលបងប្អូនចាប់ផ្ដើមឲ្យតម្លៃខ្លួនឯងនេះធ្វើវារហូតទៅដល់បានផ្លែផ្កាធ្វើវារហូតទៅដល់បានលទ្ធផលមួយដែលបងប្អូនអាចបោះវែងថាអូលទ្ធផលនេះវាបាន 100% លទ្ធផលនេះវាបានត្រឹមតែ 50% ទេមានចំណុចខ្វះខាតបែបនេះបែបនោះហើយបងប្អូនអាចកែខៃបងប្អូនអាចអភិវឌ្ឍបន្តបានប៉ុន្តែបើសិនជាត្រឹមតែជំហានទី1បងប្អូនធ្វើមិនបានផងហើយបងប្អូនរំពឹងទៅលើលទ្ធផលនៅជំហានទី100ឬក៏លទ្ធផលដល់វែងឆ្ងាយវាមិនអាចទៅរួចនោះទេនៅពេលដែលវាមិនអាចទៅរួចតម្លៃរបស់បងប្អូនគេនឹងជន់បងប្អូនបន្ថែមទៀតពេលនោះបងប្អូននឹងបាក់ទឹកចិត្តបន្ថែមហើយនេះការដែលស្វែងរកខ្លួនឯងគេហៅថា self image ឬក៏ personality នេះវាជាការចាំបាច់បងប្អូនអាចសង្កេតមើលឃើញថាចូលកុំប្រៀបធៀបខ្លួនយើងនឹងអ្នកដតីខ្លះមួយចំនួនដែលគេទៅមុនយើងហើយបែបអវិជ្ជមានយើងគួរតែរៀនសូត្រពីគេឬក៏យើងគួរតែចាប់ផ្ដើមធ្វើអ្វីដែលឆ្នៃចេញពីទេពកោសល្យរបស់ខ្លួនឯងដែលផ្ដើមចេញពីការអនុម័យខ្លួនឯងហើយនេះការអនុម័យខ្លួនឯងគឺជាការទៅស្វែងរកភាពជោគជ័យបងប្អូនកុំគិតទាល់ថាការតម្លៃខ្លួនឯងវាពិបាកវាមិនពិបាកនោះទេបងប្អូនក៏មើលឃើញតែសម្ភារៈខាងក្រៅឧទាហរណ៍ថាវត្ថុដែលយើងប្រើប្រាស់រាល់ថ្ងៃគឺជាវត្ថុដែលមនុស្សផលិតនោះទេហើយនេះប្រសិនជាបងប្អូនមានលទ្ធភាពបងប្អូនមានសមត្ថភាពបងប្អូនចាប់ផ្ដើមអនុម័យខ្លួនឯងបងប្អូនអាចទៅយកវត្ថុទាំងនោះបានមិនថាជាលុយមិនថាជាសម្ភារៈមិនថាជាឡានមិនថាជាអ្វីសោះអ្វីយ៉ាងនោះទេតែប្រសិនបើបងប្អូននៅក្នុងខ្លួនចាប់ផ្ដើមអស់ធម៌ពលអស់ថ្មតើបងប្អូនអាចទៅយកអ្វីទាំងអស់នោះបានឬទេប្រកបណាស់វាមិនបានទេវាបានត្រឹមតែជួបជាមួយនឹងអាការដែលមិនឲ្យតម្លៃនឹងរាល់តែថ្ងៃ
ជួបជាមួយនឹងការផ្លែផ្កាជួបជាមួយនឹងការបូលីនឹងរាល់តែថ្ងៃតើបងប្អូនពេញចិត្តនឹងសភាពបែបហ្នឹងទេហើយនេះក្នុងខណៈនេះបងប្អូនចាប់ផ្ដើមមើលមកខ្លួនឯងឆ្លោះមិនចាំមកខ្លួនឯងតើបងប្អូនបានឲ្យតម្លៃមកខ្លួនឯងដល់កម្រិតណាបុគ្គលខ្លះសំបីតែការស្លៀកពាក់បុគ្គលខ្លះសំបីតែការអនាម័យខ្លួនបុគ្គលខ្លះសំបីតែរឿងខ្លះមួយចំនួនដែលវារឿងដែលអាចធ្វើបានមិនចាំបាច់ដល់ចាយរុយចាយលុយរាប់ពាន់រាប់ម៉ឺនដុល្លារដែលធ្វើឲ្យខ្លួនឯងមានតម្លៃក្នុងរូបភាពមួយធ្វើមិនបានផងហើយនេះបងប្អូនចាប់ផ្ដើមឲ្យតម្លៃមកខ្លួនឯងជាអត្តភាពនេះគឺជាកន្លឹះនៃជំហានដំបូងដែលឆោងទៅចាប់រោគនៅអវ័យមិនថាជាទ្រព្យសម្បត្តិមិនថាអវ័យដែលបងប្អូនចង់បានខ្ញុំឧទាហរណ៍ថាប្រសិនជាបងប្អូនមានទេពកោសល្យមួយហើយបងប្អូនមិនដឹងតើបងប្អូនមិនដឹងតាមរយៈអីពេលខ្លះដោយសារការមិនឲ្យតម្លៃខ្លួនឯងតាមពិតបងប្អូនមានកំណត់នឹងដ៏អស្ចារ្យបងប្អូនមានជំនាញនឹងដ៏អស្ចារ្យដែលអាចយកវាមកប្រើការដែលអាចយកវាមកអនុវត្តហើយទទួលបានលទ្ធផលជាលុយជាកាក់ជាទ្រព្យសម្បត្តិហើយបងប្អូនអាចយកទៅទិញសម្ភារៈឬក៏ទៅប្រើប្រាស់ឬក៏បងប្អូនទទួលបានកិត្តិយសឬក៏បងប្អូនអាចទទួលបាននៅការគោរពបានហេតុអ្វីបងប្អូនមិនប្រើប្រាស់វាទៅពេលខ្លះបងប្អូនមើលរំលងនៅអ្វីដែលខ្លួនមានបងប្អូនជឿទេជឿទេថាគ្រាន់តែពាក្យគោះគេអាចសរសេរជាពាក្យផលិតជាលុយបានបងប្អូនជឿទេជឿទេថាសំបីតែគំនិតគោះគេអាចផលិតចេញជាលុយបានមិនចាំបាច់ទាល់តែថាតើតើយើងប្រើកាយវិការប្រើសកម្មភាពឃ្លាវខ្លាឬក៏ធន់ធ្ងរនោះទេប៉ុន្តែនៅកន្លែងនេះវាអាស្រ័យទៅលើភាពជឿជាក់ឬក៏ក្នុងគោលដៅរបស់បងប្អូនគោលដៅខ្លះមិនមែនតែយើងអង្គុយសុខសុខបាននោះទេយើងក៏ត្រូវតែបញ្ចេញសកម្មភាពយើងក៏ត្រូវតែតស៊ូយើងត្រូវតែពុះពៀរនៅក្នុងរឿងនោះដែរយើងក៏ត្រូវធ្វើការធ្ងន់ក្នុងរឿងនោះដែរប៉ុន្តែសូមធ្វើការដែលក្នុងរឿងដ៏ត្រឹមត្រូវធ្វើក្នុងកិច្ចការដែលត្រឹមត្រូវហើយកិច្ចការទាំងអស់នោះដែលបងប្អូនមានកម្លាំងចិត្តក្នុងការតស៊ូនោះគឺការផ្ដើមចេញពីការឲ្យតម្លៃមកខ្លួនឯងហ្នឹងបើសិនជាបងប្អូនមិនឲ្យតម្លៃមកខ្លួនឯងនោះទេបងប្អូនឲ្យតម្លៃទៅតាមព្រឹត្តិការណ៍ខាងក្រៅគឺបងប្អូនរេទៅលិចរេទៅកើតហើយបងប្អូនមិនមានគោលដៅច្បាស់លាស់នោះទេហើយអាការតស៊ូនឹងការតាំងចិត្តរបស់បងប្អូនគឺវាមិនបានជួយអង្វែងនោះទេគឺវាបានតែរយៈពេលខ្លីមួយផ្លែតមួយផ្លែតហើយធ្វើឲ្យបងប្អូនមកសភាពបាត់សភាពដើមវិញដដែលៗហើយពេលដែលបងប្អូនមកសភាពដើមវិញដដែលៗគឺវាធ្វើឲ្យបងប្អូនទទួលបាននូវអារម្មណ៍នៃសភាពអវិជ្ជមានដដែលៗមកកាន់បងប្អូនហើយដូចនេះការឲ្យតម្លៃមកខ្លួនឯងវាជារឿងអត្តភាពបំផុតចូលបងប្អូនគុំរវល់គិតពីការរិះគន់អ្នកដទៃថាយើងបែបនេះយើងបែបនោះយើងមិនស្អាតយើងមិនមានអ្វីមានសម្ភារៈនេះសម្ភារៈនោះបើសិនជាមួយថ្ងៃមួយថ្ងៃបងប្អូនគិតតែឲ្យតម្លៃទៅលើព្រឹត្តិការណ៍ដែលគេរិះគន់បងប្អូនគិតតែឲ្យតម្លៃទៅលើព្រឹត្តិការណ៍ដែលមិនមែនជាកិច្ចការរបស់បងប្អូនបងប្អូននឹងស្វែងរកនៅភាពជោគជ័យក្នុងខ្លួនបាននោះទេឧទាហរណ៍មនុស្សខ្លះគេចូលចិត្តភ្លៀងហើយមនុស្សខ្លះវិញឃើញតែភ្លៀងអូថ្ងៃនេះភ្លៀងទៀតហើយរត់ទៅធ្វើអីមិនកើតទៅទឹកសើមដីខ្ញុំមិនចូលចិត្តនោះទេប៉ុន្តែបុគ្គលខ្លះគេឲ្យតម្លៃទៅលើទឹកភ្លៀងគ្រាន់តែឃើញភ្លៀងភ្លៀងគេរត់លេងនៅកណ្ដាលភ្លៀងហើយគេយកអារម្មណ៍នោះទៅគិតនៅអ្វីដែលជាធម្មពលដូចជាការសាកថ្មមកកាន់ពួកគេបុគ្គលខ្លះអូថ្ងៃនេះសាំងតម្លៃសាំងឡើងថ្លៃទៀតហើយអូសេដ្ឋកិច្ចប្រែប្រួលបែបនេះបែបនោះអោះរឿងបោះអ្នកនេះមិនចេះអ្នកនោះមិនចោះបងប្អូនមើលថ្ងៃមួយថ្ងៃបងប្អូនឲ្យតម្លៃទៅលើព្រឹត្តិការណ៍ខាងក្រៅចូលកុំឲ្យតម្លៃទៅលើព្រឹត្តិការណ៍ទាំងឡាយណាដែលបងប្អូនមិនស្ថិតនៅក្រោមការគ្រប់គ្រងរបស់បងប្អូនប្រសិនព្រឹត្តិការណ៍ទាំងនោះវាស្ថិតនៅក្នុងការគ្រប់គ្រងរបស់បងប្អូនបងប្អូនព្យាយាមគិតពីវាចាស់ក្នុងរយៈពេល24ម៉ោងឬក៏ក្នុងពេលវេលាដែលបងប្អូនរស់នៅប្រចាំថ្ងៃប៉ុន្តែកិច្ចការជាច្រើនខ្ញុំសង្កេតឃើញថាមានបុគ្គលជាច្រើនគឺចូលចិត្តគិតតែរឿងព្រឹត្តិការណ៍ខាងក្រៅដែលមិនស្ថិតក្រោមការគ្រប់គ្រងរបស់ខ្លួនឯងហើយនេះបងប្អូនងាកមកខ្លួនឯងវិញតើបងប្អូនគ្រប់គ្រងខ្លួនឯងឲ្យតម្លៃខ្លួនឯងក្នុងរឿងកិច្ចការអ្វីខ្លះ
Châu xua mà khuôn ai nè bê nì. Ta bông bôn ai đầm lại khuôn ai, rồi cô cực rộng khuôn ai nâng khăn kè kà vầy khlác, khăn dọa bê mô phê bôn máu, rồi cô đầm lại chụp rực bạch trăm tháng ngày. Rồi cô bông bôn miên tại bê bò lia mơ tờ tam bò bòm sắp sai, hay kê nì dì rừng có, dân có đai, kê nì dì rừng khó, dân khó đai, bằng thế, rừng thỏ nốt vía, mình xuất nè khăn đầm lại cô đai rồi bà bông bôn nà mùi tì. Hay, vía mình xuất nè khăn cầm nắp đai rồi cô ca cho hai đạo bấy ban chia bông bông chẳng này bê lao nằm lái từ lưu rương tổng hợp. Ta việc bắt đầu phò lọ xâm rạp mà bông bông khá nóng cách cả vậy. Nhưng chưa tha viên mình được thì viên ban trăm tay chia ca này dì lê sau nơi khá nóng tìm cà phê. Rồi cô ca chẳng này bê lao bảy gió nơi khá nóng cách ca nam môi chẳng nuôn chẳng môi bậc côn môi chẳng nuôn đại dương pra bê hồ lia môi chẳng nuôn đã là mình sắp không có cơ cổ rồi bác luôn này. Hãy đến đây, các cháu rôn bác nhóm này không bị tổ này cứ miên tài bản này. Hai bà sân miên trầm lại khóa khác rồi có miên cầm đất để chọn chạy rộng lên nó không bị tổ này bọn bọn ai chạy rộng lên nó không bị tổ này bàn. Chị chân khói xong chun bộ bọn bọn miên sầm hàng lõ miên sắc hợp hiệp lõ hai chục chơi nó không đập nào chịu vật cho bọn bọn complete out đồng lại luôn ai này thằng này bên này. Hãy prapra nơi tham mô bộ bạc luôn chỉ vượt bạc luôn hữu rinh ca bạc luôn ở bên ý chôn chấp tới bài gió đẹp ôm ôn trong bàn. Xong ạ.